ខ្ញុំឮថាឡានទូតែហ្វក់ទៅនោះអត់ទៅនើបទេណាបងចេះតែងតែអាឡូឡានទៅនើបពួកមែងគេថាម៉េចបានទៅនើបមានកាមេរ៉ាអីហុកអត់មានចុះអាសាក់ថ្មអត់ខ្សែមានអត់មានបាស់ JBL មានអត់ហ្នឹងក៏មានហើយមានអីគេរ៉ាដាចាប់ល្បឿនណាមានហើយចុះអាកលៀសជើងមកជួយក្រោយហ្នឹងមានអត់ហ្នឹងក៏មានមិនចាំបាយស៊ូច្រើនទេច្រើនចឹងទៅសាក់មកជុំមួយគាត់ហ្មងទៅបងបាយជូនគាត់បន្តិចគេចុំហើយឥឡូវចេះហាត់ប្រានទៀតហាត់រហូតដែរឥឡូវហ្នឹងហើយព្រោះអាយុកាន់តែច្រើនដែរហើយសុខភាពវាសំខាន់លុយយើងរកបានតែសុខភាពមិនកើតប្រវាដែរហើយឥឡូវឯងឃើញដូរឡានទៀតឥឡូវឡាននេះណាហ្នឹងហើយមានអីឡានមុនវាទូចពេកហើយយើងទិញឡានមកទឹកស្រុកក្រៅវាខូចរហូតណាអញ្ចឹងក៏ឃើញឡានថ្មីនេះវាតំណងដែរហើយវាបានធំអំពិលក៏អីរត់តាមខេតអីវាស្រួលឃើញឡាននេះគេឡានម៉ាកហ្នឹងតម្លៃប៉ុន្មានអូនេះ Toyota Fortuner Legend 2023តម្លៃ70000ជាងហ្នឹងសម័យនេះមានលុយដុល្លារទៀតនោះមានអីលុយអាលោកអាចាស់ទៅហើយបងមលួសគេហ្នឹងព្រោះក្រុមហ៊ុនឥឡូវគេមាន promotion អត់មានការប្រាក់ហ៎ហើយឡានកាចាស់ហ្មងឯងហ្នឹងមិនទុយតែហ្នឹងគេយកដែរឡានដូរមួយក្រុមហ៊ុនហ្មងតាអាចាស់មែនមិនដែរក្រុមហ៊ុនគេទទួលគ្រប់ឡានស្រីអីក៏ដោយឆ្នាំអីក៏ដោយដូរមិនទាំងអស់ហើយឃើញខាងសាខាទូសង្កែសេវាកម្មគេល្អយើងក៏ជាប់ចិត្តដូរនឹងហ្មងទៅខ្ញុំឮថាឡានទុយតែហ្វក់ទៅនោះអត់ទៅនើបទេណាបងចេះតែងតែឡានគេទៅនើបសឹងអីហ្នឹងមិនថាអត់ទៅនើបអីអាឡុតឡានទៅនើបពួកមែងគេថាមិនបានទៅនើបមានកាមេរ៉ាអីហុកអត់មានចុះអាសាក់ថ្មអត់ខ្សែមានអត់មានបាស់ JBL មានអត់ហ្នឹងក៏មានហើយមានអីគេរ៉ាដាចាប់ល្បឿនណាមានហើយចុះអាកលៀសជើងមកជួយក្រោយហ្នឹងមានអត់ហ្នឹងក៏មានមិនចាំបាយស៊ូច្រើនទេច្រើនចឹងទៅសាក់មកជុំមួយគាត់ហ្មងទៅបងបាយជូនគាត់បន្តិចគេណាឃើញទេកាមេរ៉ា3ហុកហ៎មើលមកជុំឡានហ្មងហើយយើងចង់មើលតែពីខាងក្រោយយើងចង់មើលតែពីខាងមុខឬក៏ចង់មើលចំហៀងមានអីអត់មើលដឹងទៀតច្បាស់តើបងហ្នឹងហើយហើយពេលវាយសញ្ញោវាយសញ្ញោទៅណាឃើញទេវាយសញ្ញោឆ្វេងលោតឆ្វេងវាយស្ដាំលោតស្ដាំអញ្ចឹងសុវត្ថិភាពហ៎គេថាអត់ទៅនៅមិននេះ Apple CarPlay មកមើលផែនទីនេះចង់ទៅណាក៏បានដែរ search មកឃើញទេឥឡូវយើងមើលណាទៅ Eon ហ្មងណាវាយចាប់ប៉ុណ្ណឹងមកណា Eon Sensok load ឲ្យណាចង់ទៅចម្ងាយម៉ានអស់ម៉ាននាទីអីវាប្រាប់ទៀតនេះឃើញទេទៅនើបនៅប៉ុណ្ណឹងណែហើយបើសាក់ថ្មវិញមិនប្រើខ្សែណាដាក់តែប៉ុណ្ណេះមកណែចូលបានទៅណាកេញស្រួលហ៎ហេលុយរបស់គេនេះណាទៅនើបទៅនើបហើយបើបាស់ JBL វិញ11គ្រាប់យឺ11គ្រាប់ច្រើនហ៎ក៏មានដែរមានសាប់បំពងសម្លេងព្រោះណាលុយសាក់ហ៎សាក់ថា Toyota នឹងអត់ទំនើបចេះតែនិយាយតគ្នាហ្មងពីមុនខ្ញុំក៏គិតអញ្ចឹងដែរចេះស្ដាប់តាមគេហ៎តែដល់ពេលទៅមើលផ្ទាល់មិនដឹងឡានទំនើបអញ្ចឹងថារឿងខ្លះកុំចេះស្ដាប់តាមគេមកមើលផ្ទាល់ទៅទំនើបមែនតាបងខ្ញុំដូចមានចំណាប់អារម្មណ៍មកគ្រឿងដែរតែហៅថោ15ក៏អីហ៎និយាយអញ្ចឹងសាខានៅណាបងអូទីតាំងស្រួលរហ្នឹងចុះពីស្តុបកាមកោមកផ្លូវឯដំជាសុផារ៉ាប្រហែល800ម៉ែត្រខាងស្ដាំដៃហ្នឹងហ្នឹងហើយបើថាចង់ទៅឯងជូនទៅក៏បានដែរព្រោះចេញពីនេះទៅទៅនេះទេToyota. Move your world.